ដោយសារតែសមត្ថភាពនិងទេពកោសល្យនៅក្នុងវិស័យសិល្បៈបានធ្វើឲ្យតារារ៉េបវ៉ាន់ដាកាន់តែទទួលបានប្រជាប្រិយភាពក៏ដូចជាការតាមដានស្ទើរតែគ្រប់សកម្មភាពពីទស្សនិកជននិងអ្នកគាំទ្រមិនថាការសម្ដែងចម្រៀងឬសកម្មភាពតខ្លួននោះឡើយជាក់ស្ដែងថ្មីៗនេះលោកវ៉ាន់ដាបានកំពុងតែធ្វើឲ្យបណ្ដាអ្នកគាំទ្រជាច្រើនຕົកអារម្មណ៍មិនជាប់បន្ទាប់ពីបានឃើញសកម្មភាពរបស់ស្និទ្ធស្នាលតាមរយៈ fanpage របស់តារាចម្រៀងរូបនេះបានបង្ហាញនៅវីដេអូមួយដែលលោកវ៉ាន់ដានិងតារាចម្រៀងក្មេងច័ន្ទស្រីខួចបានថតជាមួយគ្នាព្រមទាំងបញ្ចេញនូវសកម្មភាពដ៏ស្និទ្ធស្នាលគួរឲ្យច្រណែនទៀតផងជាមួយគ្នានេះដែរបណ្ដាអ្នកគាំទ្រកាន់តែចង់ដឹងថាតើគ្រាន់តែជាការថតផ្សាយធម្មតាឬជាការបង្ហាញពីទំនាក់ទំនងណាមួយដែលពួកគេកំពុងតែរំពឹងទុកក្នុងចិត្តផងដែរ